ទស្សនិកជនជាទីគោរពគណៈកម្មាធិការគ្រប់គ្រងគ្រោះមហន្តរាយរបស់ប្រទេសវៀតណាមបានប្រកាសឲ្យដឹងពីអ្នកដែលបានបាត់បង់ជីវិតដោយសារតែជំងឺរាតត្បាតសកលកូវីដ-19មានរហូតដល់ទៅ80អ្នកឯណោះនេះបើយោងទៅតាមការចេញផ្សាយពីសារព័ត៌មានវៀតណាមនោះនៅថ្ងៃទី20ខែកក្កដាឆ្នាំ2021 កណៈកម្មការជាតិគ្រប់គ្រងគ្រោះមហន្តរាយរបស់វៀតណាមបានប្រកាសយ៉ាងថាមានអ្នកស្លាប់ថ្មីដោយសារជំងឺកូវីដ-19រហូតដល់ទៅ80អ្នកនៅក្នុងទីក្រុងហូជីមិញនិងខេត្តចំនួន5ផ្សេងទៀតនេះបើតាមការចេញផ្សាយដោយសារព័ត៌មានវៀតណាមញូនៅថ្ងៃទី20ខែកក្កដាឆ្នាំ2021ក្នុងចំណោមអ្នកស្លាប់ថ្មីទាំង80អ្នកខាងលើទីក្រុងហូជីមិញអារ៉ាប់រងតែឯង70អ្នកក្រៅពីនោះគឺនៅតាមខេត្តចំនួន5ផ្សេងទៀតចំនួនអ្នកស្លាប់ថ្មីនេ
47នាក់កម្មវិធីនេះឧបត្ថម្ភដោយបូរី Golden Park បូរី Golden Park គម្រោង The Natural ស្រស់ស្រឡះធម្មជាតិ